គុណលឹះសំខាន់ក្នុងការផ្ដល់ចំណីអាហារដល់កុមារអាយុពី1ទៅ2ឆ្នាំមានសុវត្ថិភាពទី1ត្រូវជៀសវាងការស្លាក់ចំណីអាហារដែលងាយនឹងបង្កឲ្យកុមារស្លាក់ត្រូវតែកាត់ឬហាន់ឲ្យតូចល្អិតដើម្បីបង្កឲ្យកុមារងាយស្រួលក្នុងការទំពានិងរំលាយអាហារមិនត្រូវឲ្យកុមារបរិភោគគ្រាប់ធញ្ញជាតិទាំងមូលផ្លែឈើដូចជាផ្លែមៀនមិនត្រូវឲ្យកុមារដែលមានអាយុពី1ទៅ2ឆ្នាំបរិភោគផ្លែមៀនទាំងគ្រាប់ពីព្រោះគ្រាប់មៀនអាចបង្កឲ្យកុមារស្លាក់បានមិនត្រូវឲ្យកុមារបរិភោគផ្លែពោតពីព្រោះគ្រាប់ពោតក៏អាចបង្កឲ្យកុមារស្លាក់បានដែរមិនត្រូវឲ្យកុមារបរិភោគបន្លែដែលរឹងមិនត្រូវឲ្យកុមារបរិភោគស្ករគ្រាប់ដែលរឹងពេកប្រសិនបើអាណាព្យាបាលចង់ឲ្យកុមារបរិភោគហតដកត្រូវតែកាត់ឬហាន់ឲ្យតូចល្អិតដើម្បីឲ្យកុមារងាយស្រួលក្នុងការញ៉ាំនិងរំលាយអាហារទី2អាហារត្រូវតែឆ្អិនល្អអាណាព្យាបាលត្រូវតែចម្អិនអាហារឲ្យបានឆ្អិនល្អផុយរលួយដូចជាសាច់មាន់សាច់ទាសាច់ជ្រូកលាក់មុននឹងផ្ដល់ឲ្យកុមារញ៉ាំដើម្បីបង្កឲ្យកុមារមានការងាយស្រួលក្នុងការទំពានិងរំលាយអាហារទី3ត្រូវជៀសវាងអាហារណាដែលមានហានិភ័យខ្ពស់អាណាព្យាបាលមិនត្រូវឲ្យកុមារញ៉ាំចំណីអាហារដែលឆ្អិនមិនល្អអាណាព្យាបាលមិនត្រូវឲ្យកុមារញ៉ាំអាហារដែលអាឡែហ្ស៊ីសញ្ញាអាឡែហ្ស៊ីដែលអាចកើតមានលើកុមារក្រោយពីបរិភោគអាហារអាឡែហ្ស៊ីរួចអាចមានជាសញ្ញាកន្ទួលក្រហមលើស្បែករមាស់ហើមមុខហើមត្របកភ្នែកហើមបបូរមាត់ក្អួតចង្អោរឬក៏ពិបាកដកដង្ហើមជាដើមឡើយអាណាព្យាបាលមិនត្រូវឲ្យកុមារដែលមានអាយុតិចជាង1ឆ្នាំបរិភោគទឹកឃ្មុំឡើយពីព្រោះវាអាចបង្កឲ្យកុមារកើតជំងឺម្យ៉ាងហៅថាជំងឺ Botulism ទី4អាណាព្យាបាលត្រូវត្រួតពិនិត្យស្ថានភាពកុមារក្នុងពេលកុមារបរិភោគចំណីអាហារថាតើបរិភោគអាហារស្ថិតក្នុងស្ថានភាពសមរម្យដែរឬទេក្នុងការជៀសវាងកុំឲ្យកុមារស្លាក់ចំណីអាហារមានន័យថាអាណាព្យាបាលត្រូវឲ្យកុមារអង្គុយនៅលើតុឬក៏កៅអីមិនត្រូវឲ្យកុមាររត់លេងប្រឡែងគ្នាលេងឬក៏ដេកខណៈដែលកំពុងទំពាអាហារនៅក្នុងមាត់ពីព្រោះសកម្មភាពនេះអាចបង្កឲ្យកុមារស្លាក់ចំណីអាហារបាន